អូខេសូមគោរពនឹងជំរាបសួរទៅកាន់ប្រិយមិត្តអរគ្នាក៏ដូចជាសូមស្វាគមន៍ជាថ្មីមកជួបគ្នាជាមួយនឹងវីដេអូថ្មីរបស់ខ្ញុំបាទប្រុមអេអូខេនៅក្នុងវីដេអូថ្មីនេះគឺខ្ញុំនឹងធ្វើការបង្ហាញទៅកាន់អ្នកអរគ្នាក៏ដូចជាលើកនៅប្រធានបទមួយដែលវាតាក់ទងជាមួយនឹងកម្មវិធីថ្នោតអូខេសម្រាប់ប្រធានបទវិញគឺយើងនឹងនិយាយតាក់ទងជាមួយនឹងថាតើយើងគួរតែបន្តប្រើប្រាស់ជំនាញកម្មវិធីថ្នោតទាំងអស់សម្បើកម្មវិធីថ្នោតអត់អាចរកចំណូលបានអូខេអញ្ចឹងខ្ញុំនឹងធ្វើការបកស្រាយក៏ដូចជាលើកហាត់ផលមួយចំនួនដែលវាស្របទៅនឹងអ្វីដែលខ្ញុំដឹងអូខេតើតောင်းចំនួនកម្មវិធីថ្នោតតើយើងគួរបន្តប្រើឬក៏អត់អញ្ចឹងទៅអូខេអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំនឹងលើកឡើងតောင်းចំនួនការប្រើប្រាស់ទៅលើកម្មវិធីផងក៏ដូចជានិយាយតောင်းជាមួយនឹងអត្ថប្រយោជន៍នៃការប្រើប្រាស់ចំនួនកម្មវិធីថ្នោតអូខេអរដូចអ្នកនរគ្នាឃើញអញ្ចឹងនេះគឺជាចំនួនទឹកមួយដែលខ្ញុំរកបានតាមពីរយៈពេលមុនតាមពីខ្ញុំប្រើប្រាស់ចំនួនកម្មវិធីថ្នោតមកដល់ពេលបច្ចុប្បន្នអូខេហើយសម្រាប់នេះគឺគណនីមួយនេះគឺខ្ញុំរកបានចំនួន470ដុល្លារអូខេហើយសម្រាប់កាក់មីដែលខ្ញុំរកបានគឺខ្ញុំរកបានចំនួន9,700កាក់ដែលវាស្មើនឹងដូចជា970ដុល្លារអ្នកគ្រីអាចធ្វើការគុណបានលើយើងយកចំនួន1ដុល្លារ10,000កាក់ស្មើនឹង1ដុល្លារហើយយើងមកចាយតាមនឹងទៅគឺយើងនឹងឃើញចំនួនប៉ុណ្ណឹងហើយជាចំនួនដែលខ្ញុំអាចរកបានពីកម្មវិធីថតហើយសម្រាប់គណនីនេះខ្ញុំរកបានប៉ុណ្ណឹងប៉ុន្តែខ្ញុំមានគណនីផ្សេងទៀតខ្ញុំអាចរកបានដែរចឹងទេសម្រាប់គណនីដែលខ្ញុំកំពុងតែបង្ហាញបងប្អូននេះគឺត្រូវបានបាត់បរិយអូខេឥឡូវកុំឲ្យខាតពេលយើងចូលមកកាន់ប្រធានបទយើងវិញតាក់តងជាមួយនឹងកម្មវិធីថតដូចអ្នកអរគ្នាបានដឹងចឹងកម្មវិធីថតក្នុងពេលបច្ចុប្បន្នគឺយើងអាចធ្វើការរកជាចំណូលបានទេមិនថាយើងអាចរកចំណូលរកជាកាក់មាសបានប៉ុន្តែយើងអាចធ្វើការដកលុយឬក៏បញ្ចូលការទូរស័ព្ទអេកបានទេប៉ុន្តែនៅក្នុងនោះគឺមានមុខងារមួយចំនួនទៀតដែលអ្នកទាំងអស់គ្នាអាចប្រើប្រាស់បានអូខេអញ្ចឹងក្នុងពេលបន្តិចទៀតនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់អ្នកទាំងអស់គ្នាថាមុខងារណាខ្លះដែលអាចប្រើប្រាស់បានតតងចំនួនកាក់មាសអូខេហើយឥឡូវយើងចូលមកកាន់ប្រធានបទទី1របស់យើងគឺតតងជាមួយនឹងតើយើងគួរតែបន្តប្រើប្រាស់ចំនួនកម្មវិធីថ្នោតទៀតអត់បើសិនបើកម្មវិធីថ្នោតអត់អាចឲ្យយើងរកចំណូលបានសម្រាប់ចម្លើយគឺអាស្រ័យទៅលើបងប្អូនអរគ្នាទេដោយសារតែកម្មវិធីថ្នោតគឺជាប្រភេទកម្មវិធីដែលតតងជាមួយនឹងព័ត៌មានមានថាយើងអាចធ្វើការមើលជាព័ត៌មានប្រចាំថ្ងៃព័ត៌មានក្រៅស្រុកក្នុងស្រុកបើថាព័ត៌មានសង្ឃាជុំវិញប្រពុកតក៏មានក្នុងដងដែរចឹងដែរអូខេហើយមានព្រឹត្តិការណ៍សំខាន់សំខាន់អីតតងជាមួយនឹងថាជាព័ត៌មានដែលថ្មីថ្មីចឹងទៅគឺមានក្នុងនោះអញ្ចឹងយើងអាចធ្វើការតាមដានមិនត្រឹមតែប៉ុណ្ណោះគឺមានជាមេតការវីដេអូផ្សេងផ្សេងដែលយើងអាចធ្វើការមើលបានដូចជាស្រៀងទៅនឹង YouTube យើងដែរចឹងដែរហើយសម្រាប់អត្ថប្រយោជន៍វិញវាគឺយើងអាចធ្វើការតាមដានព័ត៌មានផ្សេងផ្សេងបានយ៉ាតតងចំនួនកម្មវិធីនឹងហើយយើងអាចធ្វើការរកជាកាក់មាសយកទៅផ្សងសំណាងដូចជាប្រើប្រាស់ទៅលើមុខងារផ្សេងៗទៀតចឹងទៅអានោះខ្ញុំនឹងបង្ហាញនៅក្នុងពេលទីទៀតនឹងឯងអញ្ចឹងជារួមខ្ញុំគិតថានេះគឺជាចម្រើនអ្នកអរគុណតែតើអ្នកគេគួរតែបន្តប្រើឬអត់អូខេថាកម្មវិធីថ្នោតចឹងរសារថាយើងអាចរកចំណូលបានប៉ុន្តែមានមុខងារមួយចំនួននៅខ្ញុំនឹងធ្វើការបង្ហាញអូខេតតងជាមួយនឹងមុខងារទី1គឺយើងធ្វើការកាក់មាសនឹងយើងអាចចំណាយទៅលើកន្លែងនេះកាក់មាសទ្វេដងអញ្ចឹងកន្លែងកាក់មាសទ្វេដងនោះគឺយើងយកកាក់មាសយើងទៅបង្វិលជាលក្ខណៈបែបដូចយើងលេងជាហ្គេមអញ្ចឹងមានថាយើងឥឡូវខ្ញុំនឹងធ្វើការបង្ហាញអ្នកអរគ្នាអូខេកន្លែងហ្នឹងគឺយើងអាចលេងបានចំនួន10ដងយើងធ្វើការចុចកន្លែងហ្នឹងមក
អូខេនៅពេលដែលយើងធ្វើការបង្វិលកងនឹងទៅបើសិនបើចូលគុណប្រហែលយើងអាចចំណេញតាមនឹងចឹងទៅនេះយើងខាតខាតអីខាតដូចជាមក100កាក់អូខេខ្ញុំសុំលេងម្ដងទៀតអាហ្នឹងយើងកាក់មាសនៅចំណុចទី1ដែលយើងអាចយកមកលេងកន្លែងនឹងបានយើងប្រើប្រាស់នោះគេអានេះយើងខាតកដាអូខេហើយសម្រាប់មុខងារទី2មុខងារទី2គឺកន្លែងកងបង្វិលចាប់រង្វាន់អូខេសម្រាប់កន្លែងនេះគឺយើងអាចធ្វើការលេងយើងអាចមានឱកាសឈ្នះរហូតដល់ទូរស័ព្ទ iPhone ប្រហែលជាដូចជា15អីចឹងទៅ15អូខេហើយយើងអាចឆ្នះជាចំនួនកាក់មានក្នុងនឹងថែមទៀតអូខេឡើយខ្ញុំចុចទិញម្ដងតម្លៃយើងទិញម្ដងគឺអស់100កាក់អូខេឡើយខ្ញុំកំបលបើសិនបើហេងចឹងទៅសំណាងតាំងទៅយើងក៏ចូលទូរស័ព្ទចឹងទៅយើងបានទូរស័ព្ទយ៉ាហើយសម្រាប់ការបើកយកអីហ្នឹងគឺអ្នកគេបើសិនបើយើងឈ្នះយើងអាចធ្វើការតាក់ទងទៅកាន់ក្រុមហ៊ុនគេទៅគឺគេនឹងធ្វើការតាក់ទងមកកាន់អ្នកនរគ្នាវិញតាក់ទងជាមួយនឹងយើងឈ្នះរង្វាន់អីចឹងទៅអូខេសម្រាប់មុខងារទី3គឺតាក់ទងជាមួយនឹងកន្លែងកោះយកកំណប់អូខេកន្លែងនេះគឺយើងអាចធ្វើការយកកាក់មាសដែលយើងមានហ្នឹងគឺមកផ្សងសំណាងនៅកន្លែងនេះអូខេហើយសម្រាប់រង្វាន់គឺមានជាច្រើនមានដូចជាប្រភេទកាស GBL មានជានាការឆ្នាំ3មានជាពូភ្លើងយ៉ា10ទឹកហើយនឹងរង្វាន់ទូរស័ព្ទអីជាដើមយំទៅប្រភេទរង្វាន់នេះគឺយើងអាចលេងបាននៅពេលដែលយើងឃើញដល់គ្នាឃើញកន្លែងបតុងនេះគឺចូលរួមលេងហ្នឹងយើងចុចមកកន្លែងហ្នឹងមកហើយយើងចុចចូលរួមលេងមកយើងទិញជាលក្ខណៈលេខកូដអញ្ចឹងទៅហើយសម្រាប់តម្លៃយើងអាចកំណត់គេមានកំណត់តាមហ្នឹងដូចថាមួយគឺគិតលេខកូដហ្នឹងអញ្ចឹងម្ដងពីរដងអញ្ចឹងតាមហ្នឹងទៅអូខេហើយសម្រាប់នេះសម្រាប់ការលេងគឺចាំមើលខ្ញុំនឹងបង្ហាញនៅក្នុងវីដេអូក្រោយទៀតនឹងតាក់ទងមួយកន្លែងនឹងបើសិនបើអ្នកទាំងអស់គ្នាអត់ចេះប្រើប្រាស់ទោះដូចជាលេងកន្លែងហ្នឹងចាំមើលខ្ញុំបង្ហាញក្នុងវីដេអូក្រោយទៀតចឹងទៅអូខេអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំនឹងបង្ហាញតើជាចំណុចមួយចំនួនដែលយើងអាចធ្វើការប្រើប្រាស់កាក់នឹងបានដូចជាអត្ថប្រយោជន៍នៃការប្រើចឹងទៅបើសិនបើវាបើសិនបើយើងអត់អាចធ្វើការរកចំណូលបានអញ្ចឹងថាកាក់ហ្នឹងយើងយកទៅធ្វើអីទៀតហ្នឹងអូខេអូខេសម្រាប់ការប្រើប្រាស់ដែលយើងហៅយើងយកកាក់នឹងទៅចំណុចក៏មានតែប៉ុណ្្នឹងដែរហើយសម្រាប់កម្មវិធីនេះបើសិនបើអ្នកដែលគាត់លេងមុនគាត់អាចនឹងដឹងថាកម្មវិធីនេះគឺអាចរកចំណូលបានដូចខ្ញុំនោះគឺអ្នកគេអាចទៅមើលវីដេអូចាស់ចាស់របស់ខ្ញុំបានគឺខ្ញុំអាចធ្វើការរកចំណូលបានយ៉ាសឹងថាច្រើនគួរសមដែរអាចបើតាមចាក់ស្ដាយខ្ញុំចាំដូចជា70,000ដុល្លារខ្ញុំរកបានយ៉ាចាំមុនខ្ញុំអាចរកមកបានមួយថ្ងៃដូចជាក្នុងចន្លោះពី5ដុល្លារឡើងចាប់ពី5ដុល្លារឡើងយ៉ាការមុនដែលយើងអាចរកបាននឹងប៉ុន្តែសម្រាប់ពេលខ្ញុំក្នុងពេលបច្ចុប្បន្នហ្នឹងគឺយើងអាចធ្វើការដកប្រាក់អីបានទេយើងរកកាក់មាសបានសម្រាប់មុខងារនេះមុខងារដែលយើងអាចធ្វើការកន្លែងរកកាក់ហ្នឹងគឺយើងនៅតែបន្តរកបានទេអ្នកគាយើងអាចធ្វើការណែនាំសមាជិកយើងអាចធ្វើការមើលអេតមើលអីចឹងទៅយើងអាចធ្វើការរកជាកាក់មាសបានហ្នឹងណាអូខេហើយកន្លែងនេះយើងអាចធ្វើការវិនិយោគទៅយករង្វាន់អីចឹងទៅជាដើមអូខេនឹងនេះហើយជារួមសរុបនៅក្នុងវីដេអូនេះតើអ្នកនរអ្នកគិតយ៉ាងណាដែរសម្រាប់អ្វីដែលខ្ញុំបានបង្ហាញហ្នឹងបើសិនបើមានចង្អល់អីកុំភ្លេចខមមិនខាងក្រោមវីដេអូនេះអូខេតាក់ទងជាមួយនឹងថាតើយើងគួរតែបន្តប្រើអត់បើជាការណែនាំរបស់ខ្ញុំខ្ញុំគិតថាអ្នកនរគេគួរតែប្រើកម្មវិធីនេះទៅដោយសារតែទីមួយវាគឺជាកម្មវិធីអាចនិយាយទៅគឺកម្មវិធីខ្មែរយើងដែលសហការជាមួយនឹងក្រុមហ៊ុនដែលថាព័ត៌មានផ្សេងចឹងណាដូចជាកម្មវិធីនឹងខ្ញុំមិនចាំច្បាស់ថាជាកម្មវិធីខ្មែរយើងហ្មងឬក៏ជាកម្មវិធីរបស់ខ្មែរយើងសហការជាមួយខាងចិនឯទូចិនឬយ៉ាងណាចឹងណាអូខេបើសិនមកនេះយើងអាចធ្វើការប្រើប្រាស់ទៅដើម្បីគ្រប់គ្រងនៅកម្មវិធីខ្មែរ app ខ្មែររបស់យើង
យ៉ាខ្ញុំទៅកម្រមាន app ខ្មែរណាដែលអាចឲ្យយើងថាយើងវាមានអត្ថប្រយោជន៍ច្រើនអញ្ចឹងដល់គេវាមានជាព័ត៌មានវាអាចឲ្យយើងរកជាចំណូលបានរកយ៉ាអញ្ចឹងទៅអូខេហើយបើអ្នកនរគេវិញគួរតែគិតថាគួរប្រោឬក៏អត់នឹងកុំភ្លេច comment ខាងក្រោមនៅវីដេអូនេះអញ្ចឹងណាអូខេហើយជាចុងបញ្ចប់នៅវីដេអូនេះក៏សូមអរគុណខ្លាំងមែនទែនសម្រាប់បងប្អូនដែលគាត់បានទស្សនាវីដេអូនេះរហូតមកដល់ចប់ហើយនឹងឯងអរគុណច្រើនមែនទែនសម្រាប់ការទស្សនាវាមកដល់ចប់វីដេអូហើយយើងក៏ជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនមែនទែន Goodbye